គ្រឿងទេសសម្រាប់ចិត្តទាំងអស់គ្នាចាជូរប្រៃផ្អែមហឹរចឹងគឺអែមសែមតែម្ដងចាជាមួយបន្លែផនយើងចេះមានស្រស់មានស្រស់ចឹងមកបើសិនបងប្អូនមានការចំណាប់អារម្មណ៍ចង់ធ្វើមុខម្ហូបមួយនេះបងប្អូនកុំភ្លេចតាមដានវីដេអូខ្ញុំរហូតចាប់ទាំងអស់គ្នាចាបើតាមដានចាស់ហើយពេញចិត្តជួយ Like Comment និង Share វីដេអូនេះខ្ញុំអ្នកមួយផងណាសម្រាប់ចិត្តចាអូយឆ្ងាញ់ណាស់ចានេះខ្ញុំមេច្រើនមានតអរគុណចាំយើងជួបគ្នាក្នុងវីដេអូណាអ្នកបងប្អូនរួចហើយចាដល់វាយើងភ្លក់ម្ដងហើយណាសំណប់ចិត្តចាអុយហើយហើយចាំមកចាំមកឆានណកុំភ្លេចញ៉ាំបងប្អូនគ្នាណាព្រះសុខបងប្អូនពុកមីងតាសុខសប្បាយចិត្តទេចាថ្ងៃនេះបានគ្រឿងទេសសំណប់ចិត្តទាំងអស់គ្នាចាមុខខ្ញុំលើឡើងហើមឡើងថតតែម្ដងចាដឹងតែអីទៅជិះចុះធ្វើការសម្រាប់តង្គុនវិញហើយចាឲ្យតែខ្ញុំធ្វើការតែខ្ញុំស្រក់កន្លោហ្មងចាឥឡូវហ្នឹងបងពេញញ៉ាំពេញគេងពុកម៉ាក់បងប្អូនចាបើតិចតិចយើងចេញប្រកាសបានហ្នឹងទៅនៅក្នុងផ្ទះចាយើងមើលមេរៀនមើលអីបណ្ដាហ្នឹងទៅហើយធ្វើវីដេអូបណ្ដាហ្នឹងទៅក៏យើងគេងលក់ស្រួលអញ្ចឹងទៅហាត់តានអីក្នុងផ្ទះអញ្ចឹងទៅណាចាបើពេញចិត្តវីដេអូនេះខ្ញុំជួយ Like Comment Share ខ្ញុំអ្នកមួយផងជួយចាំមកសុំជួយពុកម៉ាក់បងប្អូនទទួលទានរស់ស៊ីមានបានមានក្តីសុខក្នុងផ្លូវទៅផ្លូវមកសំខាន់គឺសុខភាពល្អតែម្ដងទៅកັບគ្រួសារណាចាដងវ៉ាឡាថ្ងៃនេះបានគ្រឿងទេសបុកស្ដេចគួជាមួយត្រីខកំប៉ុងចាដងនេះខ្ញុំរៀបរាប់អស់ហើយទៅយើងទៅមើលទាំងអស់គ្នាណាដងវ៉ាឡាយើងដាក់នេះចឹងទៅហើយយើងលេងគ្រឿងទេសយើងណាលីងឈ្ងុយណាសម្រាប់ចិត្តចាចាគ្រឿងទេសផងយកឈ្ងុយហើយយើងយកទុកឲ្យហឹងតិចតិចតែចាំយកមកបុកបងប្អូនចាដឹងគ្រឿងផងយើងយកមកបុកមកតែខ្ញុំសុំបុកប្រើកាមេរ៉ាសម្រាប់ចិត្តចាខ្ញុំដាក់ស្ករបន្តិចគឺដើម្បីកុំឲ្យខ្ទាតណាស្ករហើយទៅបណ្ដោយទៅហើយយកបុកខ្ញុំសុំបុកប្រើកាមេរ៉ាណាចាបុកចូលបន្តិចទៅឲ្យឃើញចាចាគ្រឿងផាន់យើងបុកសំទូនក្តាមបន្តិចចាបុកនេះទេនេះទៅមានក្តាមខ្ញុំដាក់កាពិចូលបន្តិចអត់ទឹកនេះប្រៃខ្ញុំដាក់ប៉ុណ្ណឹងទៅអត់ទេអូខេទឹកនេះប្រៃណាអូនចាំទៅត្រីខកំប៉ុងបងប្អូនខ្ញុំផ្លិចបុកស្ដែកគួចាខ្ញុំធ្វើបុកស្ដែកគួជាមួយគ្រឿងទេសផ្លែផ្លិចឆឹងចាខ្ញុំធ្វើបែបមួយទៀតនោះចាផ្លិចមិនឃើញស្ដែកគួអញ្ចឹងទៅបុកចឹងហើយខ្ញុំទុកម្ដុំសិនណាចាអញ្ចឹងទៅខ្ញុំយកបុកស្ដែកគួវិញចាផ្លិចឆឹងបងប្អូនអើយចាចាស់ដៃគូផងញ៉ាំបុកហើយចាបងប្អូនហ្នឹងឯងកុំឲ្យដូចខ្ញុំណាចាផ្លិចភ្លៀងមិនថាណាទេចាចាស់ក៏នេះខ្ញុំដាក់ហើយមុនហ្នឹងមិនអត់ចាអញ្ចឹងទៅខ្ញុំថាតែមានចេញគួយឈ្មោះហើយនឹងទឹកហប់ទៅបងប្អូនភ្លក់ខ្លួនឯងផងតាមធ្វើតាមហ្នឹងណាចាខ្ញុំធ្វើបែបម្ចាស់ឯងមុតណាពួយគ្រឿងចឹងចឹងតើមុតມັນឆ្ងាញ់ចាអូខេចាំទៅចាំទៅទឹកប្រហុកចាមុននេះយើងដាក់កាពិខ្លះហើយចាអញ្ចឹងតែយើងញុំមកចូលគ្នាណាបាទនេះខ្ញុំមានតូចណាសម្រាប់ចិត្តចាញុំមកចូលគ្នាឲ្យសពគ្នាទៅយើងភ្លក់ទៅរួចហើយបងប្អូននេះបន្លែផនយើងចាតែប៉ុណ្ណឹងគឺឆ្ងាញ់ហើយ